អាយ៉ាជួបបឺតសម្រេចភ្លាមដួងរះសិតសុំឲ្យបឺតសម្រេចបង្រៀនក្បាច់នេះផ្លែតតារាងចម្រៀងប្រុសដ៏មានកេរ្តិ៍ឈ្មោះល្បីល្បាញសំឡេងផ្អែមដួងរះសិនបានបង្ហោះរូបភាពដ៏គួរឲ្យចាប់អារម្មណ៍ដោយរូបលោកបានថតជាមួយនឹងលោកបឺតសម្រេចថែមទាំងដាក់ caption បែបលេងសើចសុំឲ្យលោកបឺតសម្រេចជួយបង្រៀនក្បាច់ប្រដាល់ឲ្យគេសន្លប់ដល់រូបលោកថែមទៀតផងដែលនៅក្នុងនោះលោកដួងរះសិតបានបង្ហោះរូបភាពពីសន្លឹកអមជាមួយ caption ថាម្សិលមិញខ្ញុំបានជួបបងបឺតសម្រេចក៏និយាយលេងជាមួយគាត់ហើយក៏បានសួរនាំគាត់ពីរបៀបដាល់យ៉ាងម៉េចឲ្យគេសន្លប់គាត់ក៏បានប្រាប់ក្បាច់មួយចំនួនឥឡូវខ្ញុំហាត់ចិត្តសម្រេចហើយក្រោយពីឃើញ Idol បង្ហោះបែបនេះក៏មាន Fan Fan ប្រិមិត្តជាច្រើនចូល Comment បែបលេងសើចផងដែរថា Idol ចេះ Complain ស្ងួតទៀនអ្នកខ្លះក៏និយាយថាដាល់ឲ្យចំបេះដូង Fan មកហើយក៏មានប្រិមិត្តសរសើរពួកគាត់ទាំងពីរនាក់សុទ្ធតែមានសម្លេងពីរោះដូចគ្នាថែមទៀតផងចាបន្តពីមានប្រិមិត្តជាច្រើនស្គាល់លោកបឺតសម្រេចគឺថាមានការងារចូលជាហោហែតែម្ដងឥឡូវនេះគឺបានជួបជាមួយនឹងលោកដួងវរៈសិនថែមទាំងបាននិយាយលេងសើចជាមួយគ្នាថែមទៀតផងដោយលោកដួងវរៈសិនក៏បានសុំឲ្យលោកបឺតសម្រេចបង្រៀនក្បាច់ប្រដាល់ធ្វើយ៉ាងម៉េចឲ្យគេឆាប់សន្លប់ដែលឃើញហើយប្រិមិត្តគឺញញឹមតែម្ដងចាអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា